បើខ្មែរមិនភ្ញាក់គង់តែវិនេះចោលនៅក្បែរផ្ទះវាចាំបំពេញសំដែងធ្វើមិត្តពីក្រោយរុករៀនចាក់រុកស្រីឃ្លានចង់បានដៃខ្មែរបើខ្មែរនៅរងងវក់នឹងស្រាលបែនសបាយអត់ក្រែងធ្វើឈួតលាប់ឡែអស់ដៃអស់ផ្ទះបាត់ស្រុកបាត់ស្រែទោះខំប្រឹងកែក៏ហួសពេលហើយបើខ្មែរនៅរងងលងវក់ដឹកដួលខ្មែរចង់សុខស្រួលតែខ្ជិលច្រអូសពួករឿងឈ្មោះគ្នាយកត្រូវជាខុសចេះស្ដីបន្ទោសជារោគសង្គមបើខ្មែរដឹកដួលរស់ចាំពុំគេខ្មែរទុកកូនធ្វើអាចឃើញជាស្ដែងគេទៀតគេជឿនមើលងាយឥតក្រែងបងវក់ស្ដែងស្ដែងឲ្យឈួតលីលាខ្លះខ្លៅងឹតងងចង់ធ្វើបណ្ឌិតតែតាមការពិតងងអវិជ្ជាយកខុសជាត្រូវយកឈួតធ្វើជាយកល្បែងស្រាបៀធ្វើជាប្រធានបើខ្មែរមិនភ្ញាក់គង់តែវិនេះចោលនៅក្បែរផ្ទះវាចាំបំពេញសំដែងធ្វើមិត្តពីក្រោយរុករៀនចាក់រុកស្រីឃ្លានចង់បានដៃខ្មែរបើខ្មែរនៅរងងវក់នឹងស្រាលបែនសបាយអត់ក្រែងធ្វើឈួតលាប់ឡែអស់ដៃអស់ផ្ទះបាត់ស្រុកបាត់ស្រែទោះខំប្រឹងកែក៏ហួសពេលហើយរឿងក្នុងសង្គមមានសើចមានយំមានស្លាប់មានរស់អ្នកខ្លះស្លាប់បាត់នៅសល់តែឈ្មោះអ្នករស់រងគ្រោះខ្លាចផ្សាទុកសោកអ្នកខ្លះភ្លើតភ្លើនបំផ្លាញសិលធម៌អ្នកខ្លះខំជឿតាមពេចចាញ់បោកអ្នកខ្លះឆក់ប្លន់ជាអំពើធោកខ្លះខំប្រឹងបោកឲ្យឡៅចាប់គុកអ្នកខ្លះចូលចិត្តនិយាយដើមទេអ្នកខ្លះទំនេរខំដើរចាក់រុកញុះញង់ព្យាបាទអគេក៏ទុកខ្លះងៅមិនសុខព្រោះអត់សង្សារអ្នកខ្លះក៏កេងឆោបោកអ្នកក្រអ្នកខ្លះវាន់កោជំពាក់អង្ការអ្នកខ្លះបោកគេចាប់គុកហើយណាអ្នកខ្លះឧស្សាហ៍បំពល់សង្គមអ្នកខ្លះអំនួតអួតប្រឹងក្អេងក្អាងហើយឡៅទៅស្វាងគេហៅអប់រំខ្លះអសិលធម៌បំពល់សង្គមហើយឡៅដេកយំព្រោះតែអំនួតខ្លះចង់បានលុយធ្វើឈួតលាប់ឡែមុខមាត់ស្អាតដែរតែប្រឹងធ្វើឈួតខ្លះអត់លុយទេតែប្រឹងខំអួតខំប្រឹងប្រកួតខំគ្នាដូចឆ្កែខ្លះបានចូលក្រុមមើងងាយអ្នកស្រែមើងងាយអោម៉ែដៀតខាលងងខ្លៅបានរឹងខ្លាំងណាស់មិនស្ដាប់ប្រដៅនេះជាដំបៅជារោគសង្គមខ្ញុំលើកមកនេះមិនចេះតែថាជន់គ្រប់អាត្មាស្ដាប់ហើយកុំយំចេតនាល្អទេចង់កែសង្គមសូមពូនីអ៊ំចាំស្ដាប់បន្តអ្នកខ្លះបានល្បីមើងងាយដៀលគេអំនួតកាន់ធ្វើមីនេះដល់កអ្នកខុសសំទោសសំពះអង្វាអ្នកខ្លះបង្កវល់ពេញសង្គមអ្នកខ្លះមិនល្អចោតគេអាក្រក់ចិត្តខ្មៅក៏ខ្វាក់សុសៀតញុះញង់ហាស់ដៃចេញមុខអ៊ុយដូចកំរងអត់អាយញុះញង់ចាក់រុកអិលហេអ្នកខ្លះកងកាយបាក់សាយទូស័កចិត្តខ្មៅចិត្តខ្វាក់ខឹងគេអិលហេឃើញចេះស្ដាប់ធัวទៅវត្តផងដែរជាតិពិតត្រឹមតែល្អដូចផ្លែល្វីខ្លះចាស់តែរុកចរិតនៅក្មេងកងកាចដែលឆ្វេងចិត្តសែនពាលីមិនស្ដាប់ហេតុផលឆ្វេងកែមិនជាចាស់ចិត្តពាលីគំរូអាក្រក់ខ្លះអកតញ្ញូចំពោះអ្នកជួយគេខំលើស្ទួយចោតគេអាក្រក់លោកគុណសង់ទោសរឹងខំសម្លក់ចិត្តខ្មៅក៏ខ្វាក់ជន់អកតញ្ញូមកខ្មៅមិនធ្លាក់ផងតែនេះចូលហើយបាត់ទៅនេះចាំបំពេញសំឡេងព្រមទៅក្រោយព្រៀងចាក់រុកស្រីឃ្លានចង់បានដៃខ្មែរមកខ្មែរនៅមិនមកនឹងស្មើមិនសំឡេងអត់ក្រែង
វាមានឈ្មោះគ្នាយុទ្ធោជាខត់ចេះស្ដាយបន្ទោសជាវិញសង្គមតែខ្មែរពិតធួរស់ចាំពួកគេខ្មែរទុកកំពេអាចជើងជិតស្ដាយតែទីទៅចាំលើមានអត់ក្រែងបង្កស្ដែងស្ដែងឲ្យឈ្មោះគេមានខ្លាខ្លៅបង្កងចង់ធ្វើបន្តិចតែតាមតាមតែគួរថាមិនជាបងខំជាប្រៅមានឈ្មោះធ្វើជាតាំងណៃស្ដាប់មានធ្វើជាប្រធានមកខ្មែរមិនធ្ងាក់ប៉ុន្តែមិនមានចង់ណៅក្នុងផ្ទះមានចាំបំពេញសម្រាប់ធ្វើមុខទៅក្រៅព្រៀងចាក់ផងស្រីធៀងចូលបានលើគ្នាមកខ្មែរណៅណៅមានស្រាប់មានសម្រាប់ផ្លែធ្វើឈ្មោះឡើងអំណៃអំផ្ទះមិនស្រោបមិនស្រែទុកខំបង្កើតក៏ហួសទៅហើយក្នុងសង្គមមានសារមានយំមានស្លាប់មានរស់មានខ្លាចស្លាប់បាត់នៅសើតែឈ្មោះតែអត់ព្រមក៏ខ្លាចថាទៅទៅមានខ្លាចខ្លាចខ្លាចដំណាងសើអធัวមានខ្លាចខំជួយតាមអត់ចូលមកមានខ្លាចឆាប់ខ្លាំងជាអំពើថោកមានខំទៅយកផ្លូវចិត្តអត់មានខ្លាចជួយចៅវិញនឹងទៅមានខ្លាចទៅលើខំលើចិត្តអត់បងយើងជាតាតែតែតែចាំណាមកសុខព្រោះអត់សង្សារមកខ្លះក៏ពេញឆោតមកយឹកក្លាមកខ្លះបានកាយជំពាក់អង្ការមកខ្លះមកពីចិត្តកុំខៃណាមកខ្លះបានសាងនំបើសង្គមមកខ្លះអមួតពួតទាំងគ្រឿងខោហើយអត់ទៅស្វាងទៅហៅអបុំខ្លះក៏ទៅសោះអត់នំបើសង្គមហើយអត់យល់ទៅតែអមួតបាក់ចាំបានលុយធ្វើឈ្មោះឡាប់ឡេមកវត្តស្អាតណាស់តែប្រឹងធ្វើឈ្មោះខ្លះអត់ព្រមតែតែប្រឹងខំពួតខំប្រឹងប្រកួតឆ្នាំគ្នាមួយឆ្នាំបានមកចូលក្រុមមានអ្នកស្រីមានអង្គមានឆានចៅមកលើសើមិនស្គាល់ខ្លួនឡើយពីជាដំណើរជាមុខសង្គមស្គាល់ថាមានមួយចាក់ទៅខាងចូលក្រុមអត់ឆ្នាំតែប្រើកម្លាំងជាតម្រូវអត់ទេចូលទៅសង្គមសូមទៅអង្គចាំស្គាល់ខ្លួនតាបាក់ខោបានល្បីមើលមានមើលគេគួរកូនធ្វើមានមកកាមកខុសសំទោសសំទះអល្លាបាក់ខោក៏មកទៅសង្គមបាក់ខោអាចទៅអត់ខ្លាចចិត្តខ្លៅក៏ខ្វះចិត្តសេពរួមហើយតែជាមកគួរគួរគួរអត់ថាមកចាក់ទៅណាបាក់ខោបានតែមកសានទូសាចិត្តខ្លៅចិត្តខ្វះខំទៅអត់ហើយខំចាក់ស្ដាប់ធម៌ទៅលោកផងចិត្តតន្ទាលាមកចូលមកខ្លះចាស់ទៅនោះចាប់មកគ្នាកំពុងតែមកឈឺចិត្តសារពីនេះមិនស្គប់ទៅខាងធ្វើទៅនេះចាស់ចាប់ពីលាកំរោតាចាស់អត់ទៅបានចំពោះអ្នកជួយទៅខំស្ទើរចាប់ទៅខ្លះទៅកុំសន្តោក្នុងខំសម្លាក់ចិត្តខ្លាំងទៅខ្វាក់ចូលចិត្តបានយូរ